ដងលឿនអបដាច់ប្រត់ហើយបងប្អូនខ្លាំងប៉ះខ្លាំងបាទពីណានេះឡើងជើងដូចគ្នាបាទសាយថៃដេមង្គលខៀវហើយធុនស៊ីហាមង្គលក្រហមបាទគូនេះអ្នកឈ្នះបានទឹកប្រាក់500ដុល្លារបាទចាំមើលថាអ្នកណានឹងឈ្នះបងប្អូនទស្សនាបងប្អូនតែពីណានេះមិនសរសើរមិនបានទេល្អដូចគ្នាហើយសំឡុំគាត់តែទឹកមួយអសូវ៉ៃឯងគាត់ស្ទៀបស្ទង់មួយមួយអំប៉ងអែលបាទស្ដាយមានតែកែវ៉ៃបងគាត់បាទចាក់ជីកគុំផ្លៃផ្លៃមួយមួយតែថៃដេញចុះមកនឹងទៅវ៉ៃនឹងស្នាមធាក់ស្នាមទីសិនមកពីស្អាងបាទបន្តស្នាមយកបន្តទៀតបាទមែនតើតើបាទយើងនិយាយមានបាត់ពិសោធន៍ណាបាទស៊ីហៅខ្ចីជាងគេមកក្នុងចំណោមទៅ4អ្នកបន្តស៊ីហៅណែបាទឡើងមកដល់វគ្គដៃប្រត់សិនថាបងប្អូនខ្លះក៏ទីត្រូវបងណាលោកជួយមកដៃបាត់ពិសោធន៍ថៃដេញអ្នកជួយទីសិនមកពីទៅស៊ីហៅបាទលោកមកដៃស្នាមចឹងមកថាការប្រកួតលក្ខណៈបាល់ទឹកយើងអាចបាទស្មើគ្នាសុទ្ធតែពូនទេមានលឺមានខ្វះគ្នានេះទេប៉ុន្តែអាស្រ័យទៅលើការខំប្រឹងអាស្រ័យទៅលើការប្រកួតជាស្ដេចលើសំណួរដូចគ្នាបាទតើបាទជិះគប់អើយធនស៊ីហើយធ្វើបាន5ធនស៊ីហើយធ្វើបាន7 8 9 10អូអបអរសាទរដល់អ្នកចម្បាំងតូចទឹកដីព្រៃវែងកីឡាករវ័យក្មេងខ្ចីសេចក្តីធន់អូហូបាទចង់ស៊ីហើយណាបាទស៊ីហើយត្រៀមខ្លួនសម្រាប់ថ្ងៃទី12ខែ5ត្រៀមខ្លួនធ្វើការនេះលោកគ្រូពេទ្យកំពុងបាទសំគួរជឿមែនថាសាយថៃដេនេះល្អបាទឈ្នះសេរីចាស់សវណ្ណម៉ាយតែចុងក្រោយមកសឡប់រសាបាទផ្ទះជើងបាទធុនស៊ីហៅស៊ីហៅនេះកីឡាករវ័យថ្មីមិនដែលល្អគ្រប់គ្នាជាពិសេសគឺកាចយ៉ាងថាចិត្តប្រយុទ្ធគាត់ខ្ពស់ឥឡូវនេះជើងហើយបន្តផ្នែកខាងលើនេះគឺជាគុំអីយ៉ាស៊ីបុយបាទចែកទេបាទគឺផ្ដួលឲ្យបាទសាយថៃដេបាទគឺសំឡប់បំងការប្រកួតក្នុងទឹកទី1តែម្ដងបាទណាការចាក់មកជង្គង់នេះស្អិតបដោយដកតាជង្គង់ថៃដេគាត់ប្រឹងណាស់តែបន្តអត់ទេបាទគឺបងបាទចូលពេញតែម្ដងបាទគឺធ្វើឲ្យបាទញ៉ាំដល់រកដល់10ក៏បាទអត់អាចក្រោកដែរបាទគឺចូលធួនតែម្ដងពេញហ្នឹងក៏ហុំបាទសាយថៃដេហ្នឹងក៏ហុំពេញពោះហើយបាទសោកស្ដាយសម្រាប់សាយថៃដេបាទគាត់ប្រឹងប្រែងខ្លាំងមែនទែនបាទអរគុណច្រើនបងប្អូនទស្សនិកជនជាទីមេត្រីបាទរងចាំការប្រកាសលទ្ធផលបាទជាមួយការដូចតទៅកីឡាករបងកុលក្រហមធុនស៊ីហៅឈ្នះកីឡាករបុគ្គលធីយូដោយបុគ្គលធីយូសម្រាប់ក្នុងទឹកទី1បាទ